ខ្ញុំកណាមានសំណួរសួរដូចគុណខ្ញុំកណាដឹងថាម្នាក់នឹងបោកប្រាស់ភូតកុហកគេហើយគេមកចង់វ៉ៃពេលនោះខ្ញុំកណាជួយតើកណាជួយអ្នកបោកប្រាស់គេនឹងតើមានបាបទេគុណចាស់អាចមានហើយនឹងគ្មានមួយមានបាបមួយកើតបុណ្យជួយមនុស្សខូចក៏ប៉ុន្តែជួយដោយកើតបុណ្យក៏មានជួយដោយកើតបាបក៏មានបើយើងជួយមនុស្សខូចដោយការពារមនុស្សខូចមនុស្សខូចនឹងឧទាហរណ៍ថាជាញាតិរបស់យើងជាក្រុមរបស់យើងយើងដឹងតែខូចយើងនៅជួយព្រោះអាហ្នឹងបាក់របស់យើងអាហ្នឹងខ្ញុំអៀងបានជួយឬម្យ៉ាងទៀតមិនមែនជាបាក់ពួកអីទេយើងគ្រប់គ្រងមនុស្សខូចហ្នឹងឲ្យគាត់បានមានជីវិតដើម្បីទលួយគេទៀតក្នុងន័យហ្នឹងឲ្យគាត់រស់ទៅដើម្បីឲ្យគាត់បានប្លន់គេក្រោយក្រោយទៀតទៅប៉ុន្តែបើចិត្តយើងវាខ្ពស់យើងគិតថាអូជីវិតសត្វលោកណោះហេតុតែល្ងង់ហេតុតែទាល់ច្រករស់ផ្លូវល្អមិនឃើញដើរឆក់ដើរកឌៀតគេឥឡូវត្រូវគេវាយគេដំចឹងយើងក៏ជួយទៅអាណិតជួយដោយអាណិតមិនឲ្យរងទណ្ឌកម្មហ្នឹងបើជួយដោយអាណិតចឹងបាបមិនកើតហ្នឹងគ្រាន់ជួយមិនប៉ុណ្ណាមិនជួយឲ្យធ្វើអាក្រក់ទេគ្រាន់តែជួយថាងកុំវាយអីចាប់ទុកទៅចាំឲ្យប៉ូលីសមកចាំគេយកទៅសាកសួរតាមរឿងបោះច្បាប់ចោះណាជួយចឹងហ่ะមិនជួយឲ្យទៅខូចគាត់ជួយថាវៃវាខុសនិយាយរួមទៅមែនតើប្រជាជនអត់មានសិទ្ធិវៃទេនៅស្រុកគេបើសិនជាអញ្ចឹងអ្នកវៃចោលនឹងជាប់គុកហ្នឹងស្រុកយើងមិនដឹងមិនដែរច្បាប់ស្រុកនេះដូចក៏ប្លែកណាជួនកាលចោលចូលលួចផ្ទះជួនកាលវាចូលតាមពួកស្រាប់ទៅវាដួលមុតកញ្ចក់យ៉ាចោលទៅប៉ឹងគាត់ថាចូលផ្ទះយើងនឹងរបួសតែពើវាមកលួចសិនណាប៉ុន្តែដោយសារចូលផ្ទះយើងលំមួរវាទៅប៉ណ្ដឹងយើងមានរឿងមួយចោលហ្នឹងទៀតយើងមានកំភ្លើងក៏មិនមានសិទ្ធិបាញ់ចោលទេច្បាប់នៅអាមេរិកអីវ៉ាណាមិនទេឃើញចោលបាញ់ចោលអត់បានទេគេថាគេត្រឹមលួចរបស់ឯងទៅបាញ់ស្លាប់គេមានទោសហ្នឹងហើយប៉ុន្តែយើងដោយសារច្បាប់យើងមិនដឹងថាច្បាប់អីអាត្មាក៏មិនយល់ដែរស្រេចតែគេថាអញ្ចឹងទៅហើយថ្ងៃមុននោះឃើញប៉ូលីសទៅវាយខ្លួនឯងតែមកវាយទៅច្រឡំប៉ះលើមន្ត្រីនៅខាងស្អីនៅខាងខាងគាត់នោះដូចជាមន្ត្រីខាងអីភ្លេចហើយគេថតបានហ្នឹងក៏មិនទៅថតបានក៏មិនអត់ផោះតាំងទៀតឡានគាត់មិនជាអ្នកបុកគេផងហ្នឹងគាត់ថាសង្ស័យចុះទៅដល់វាយគេប៉ូលីសអ្នកវាយត្មងនាំគ្រាវាយគាត់ឡើងបែកមុខបែកមាត់គាត់ប្តឹងអញ្ចឹងមកថាញេញ៉ៃយើងខ្វះការអប់រំខ្វះសិលធម៌យើងប្រយុទ្ធឲ្យតែស្អប់គ្នាលទ្ធផលនៃការប្រយុទ្ធឲ្យស្អប់គ្នាណាមួយច្បាប់យើងវាធូររលុងផងហើយរាល់ថ្ងៃតាមសង្គមទាំងអស់ហ្នឹងអាត្មាឃើញការប្រយុទ្ធឲ្យស្អប់គ្នាខ្លាំងជាងការរំសាយគំនុំខ្លាំងជាងការពន្យល់មនុស្សឲ្យសាបចិត្តស្អប់នឹង
គឺយកអាភាពតាមកំតិចគ្នានោះធ្វើឲ្យមនុស្សក្តៅកំតិចមិនអស់បើសិនជាវាយចោលវាយមនុស្សអាក្រក់អស់ហ៎គឺសំអស់យូរហើយព្រោះឃើញវាយយូរហើយស្រុកយើងឃើញវាយយូរហើយតិចឃើញវាយនេះតិចឃើញវាយនោះតិចឃើញវាយនេះវិញឃើញវាយនោះកាលណាវាមិនរត់ជាប្រព័ន្ធច្បាប់ទៅធ្វើម៉េចវាយមិនអស់ណាវាយវាមិនអស់ទេព្រោះមនុស្សកាលណាមិនរស់នៅក្នុងសំណាញ់ច្បាប់វាចេះគិតថាអត់អីអាចរត់រួចវានឹងមានសង្ឃឹមអញ្ចឹងព្រោះយ៉ាងច្រើនជាប់គុកជាប់គុកតន្តិចដោះរួចនៅសង្ឃឹមអញ្ចឹងទៀតណាឬក៏ថាបើគេត្រូវវាយយើងរត់ឲ្យទៅរួចទៅគេវាយមិនតាន់វានៅតែមានសង្ឃឹមអញ្ចឹងអញ្ចឹងបានមនុស្សខូចនៅតែធ្វើអញ្ចឹងយើងថាទៅវាយចោលវាយអស់ដែរមកថាសួរអ្នកទាំងអស់គ្នាវាយអស់ដែរសង្គមយើងវាយចោលអស់ដែរដល់អញ្ចឹងសង្គមអីវាមិនដូចសង្គមអាដេញរាប់ពាន់ឆ្នាំមុនអាដូចប៉អ៊ូតាំងអឺម៉ៃអញ្ចឹងហើយវាលែងមានច្បាប់លែងមានអីហ្នឹងហ្នឹងយ៉ាងច្រើនបើថាយើងនេះយើងសហការជាមួយប៉ូលីសអីទៅបើតាមចិត្តថ្មចាប់ឲ្យតែបានទៅកូនគេកូនយើងពិតតែថាមនុស្សអាក្រក់ហ្នឹងវាអាក្រក់ជាងយើងមែនហើយបើយើងមិនបានទៅលួចគេទេវាអាក្រក់ឲ្យដល់ឆក់ដល់អីគេអញ្ចឹងបើគាត់ថាវាកើតពីណាកើតតែពីមនុស្សដូចតែគ្នាហ្នឹងមនុស្សតែគិតខុសវាទៅធ្វើខុសអញ្ចឹងបណ្ដាហើយទៅថាងចាប់ឲ្យប៉ូលីសបន្តិចរួចវិញហ្នឹងស្មានថាទោះបីយើងវាយងាប់ក៏មិនអស់ចោលដែរឥឡូវបើចូលដល់ច្រកហ្នឹងឥឡូវថែមមួយទៀតយើងថាងតែចាប់ឲ្យប៉ូលីសបន្តិចរួចវិញបើឥឡូវស្មានសួរថាវាយអស់ចោលអត់ថាវាមិនអស់ទេអស់ទេសាបើសិនជាយើងមិនរៀបច្បាប់ឲ្យវាបានរឹងមាំទេប្រជាជននឹងចេញមកប្រទេសឃើញចោលវាយឃើញចោលវាយនឹងវាមិនអស់ទេពូពូចោលវានៅក្នុងចិត្តមនុស្សគ្រប់គ្នាចោលចោលស្អីមិនមែនមនុស្សទេណាចោលគឺពូជលោភៈទោសៈនៅក្នុងចិត្តហ្នឹងតែមនុស្សតាតល់មនុស្សតាត្រូវឆ្នាំញៀនវែងស្មារតីធ្វើឲ្យវៃណារៀងបើមនុស្សអត់ត្រូវឆ្នាំញៀនវាមិនសូវអីឡើយខ្លះសិតត្រូវឆ្នាំញៀនហ្នឹងឲ្យទៅវៃមិនរៀងត្រូវឆ្នាំញៀនវែងទៀតឯងសួរតែទៅវៃអស់វៃមិនអស់ទេថាវៃមិនអស់ទេថាហ្នឹងកុំឲ្យវាអីណានៃទៀតថាវៃមិនអស់ទេវៃមិនអស់ទេវៃមិនអស់ទេអញ្ចឹងបើយើងគ្រាន់តែជួយត្រឹមអនុគ្រោះប៉ុណ្ណឹងហើយទុកឲ្យច្បាប់ចាត់ចែងបានបនឧទាហរណ៍ឲ្យវាកាន់តែច្បាស់ដូចនៅស្រុកនេះឬក៏នៅស្រុកបារាំងអីថ្មទៅលើញាតិញោមនិយាយចោលប្លន់គេហ្នឹងគេបាញ់លបោះដៃរត់រត់រត់មកដល់ទីពេទ្យតែចូលដល់ពេទ្យអត់មានណាធ្វើបាបបានទេពេទ្យយកទៅព្យាបាលសិនជាបានហើយគាត់កំណត់ហេតុឲ្យប៉ូលីសជាឲ្យប៉ូលីសយកទៅកាត់តាមច្បាប់ប៉ុន្តែគណៈលបួសពេទ្យព្យាបាលសួរថាពេទ្យហ្នឹងមានបាបដែរបាបស្អីពេទ្យមានតួនាទីសង្គ្រោះសង្គ្រោះអីមិនមែនសង្គ្រោះចោលទេសង្គ្រោះមនុស្សលបួសអត់មានពាក្យចោលនៅក្នុងហ្នឹងឯងឃើញទេសង្គ្រោះមនុស្សលបួសឲ្យជាប៉ុន្តែបើមនុស្សនឹងមានទោសអត់អាចទៅណាបានទេគាត់កំណត់ហេតុឲ្យប៉ូលីសឃើញទេអញ្ចឹងជួយបានបនជួយអញ្ចឹងជួយត្រឹមតែឲ្យជាលបោះជាលបោះហើយគេឲ្យយកប៉ូលីសទៅធ្វើតាមច្បាប់ត្រូវជាប់គុកមួយជីវិតក៏ជាប់ទៅជាប់ហ្មងជាប់ទៅអាហ្នឹងវាជាសិទ្ធិបោះច្បាប់ហើយឡើងជារឿង
នៅក្នុងវិស័យរបស់គេហើយប៉ុន្តែអាត្មាឃើញវីដេអូវាយចោលឆក់ចោលអីនឹងវាមែនហើយថាចោលឆក់ជួនកាលវាប៉ះទៅវាដួលទៅមានអ្នកស្លាប់អ្នកអីដោយសារចោលឆក់អីចឹងមែនហើយប៉ុន្តែខ្លាំងគ្រាន់តែលួចលួចវាមិនដល់ថ្នាក់ស្លាប់ទេប៉ុន្តែនាំគ្នាវាយចោលនឹងនិយាយពីអាដុំអត់ទៅវាយក្បាលភូភូភូអាត្មាមើលទៅអាត្មាថាអាត្មាខ្លាចមនុស្សទាំងអស់នឹងខ្លាចជាងចោលទៀតមនុស្សតាំងចិត្តធ្វើចោលមកលួចអាត្មាហ្មងបើងាយសម្លាប់អាត្មាដែរមនុស្សអ្នកទាំងអស់គ្នានេះឲ្យតែលឺថាចោលបានហ្មងចិត្តនឹងក្តៅដូចឆេះពីណាពីណីមកអញ្ចឹងអញ្ចឹងទៅសាហាវហងៃនោះអាត្មាញើតថងថាដើរតែឯងទៅអាណានៅស្រុកយើងនោះណាស្រែកថាអាត្មាចោលអីបើក៏ពិតដែរមិនបាច់ទៅលួចទេឲ្យគេស្រែកថាហ្នឹងចោលអាណាមកមិនដឹងអីវ៉េពូមានវ័យច្រឡំតញឹកហ្នឹងហើយមេគាស្អីមេគាយើងយើងដើរតាមពុទ្ធមេគាសន្តិភាពមេគាអីប៉ុន្តែថាយើងរងថ្ងៃយើងប្រយុទ្ធឲ្យទៅវ័យហើយមើលអ្នកសៀអញ្ចឹងទៅវ័យទៅដាក់ទៅសំតងប់ហើយចិត្តអីហ្នឹងយើងមើលបើនៅនឹងជាកូនយើងយើងថាអញ្ចឹងនេះស្មានតែកូនយើងអត់ធ្វើចោលឯងអ្នកទាំងអស់គ្នាទាំងឡាយបង្កើតកូនម្នាក់ពីរបីមកទាំងអស់គ្នាហ្នឹងដែលថាអាត្មានិយាយកាន់ជើងចោលច្បាស់ទេថាកូនយើងនឹងមិនធ្វើចោលមិនប្រកាសទេណាហើយបើវ័យវ័យទៅឃើញមុខកូនយើងស្រែកទៀតអត់អកតៈធោះពេញនៅក្នុងចិត្តរបស់យើងហ្នឹងមិនបាច់ទៅរកពីណាអកតៈទេយើងសរុបមកវិញថាបើជួយដោយការអនុគ្រោះជាបុណ្យតែបើគំត្រូលអំពើអាក្រក់ជាបាបកេសានិរតករណាអរិគុណជួយបកស្រាយអិតិបិមេតាបារមីសម្បណ្ណោសភគវេអិតិមេតាឧបបារមីសម្បណ្ណោនិងអិតិបិមេតាបរមត្ថបារមីបារមីទាំងអស់មាន10បារមីធัวដែលប្រព្រឹត្តដើម្បីឆ្លងទៅដល់ត្រើយគឺព្រះនិព្វានហៅថាបារមីធัวប៉ុន្តែយើងយកពាក្យបារមីមកប្រើខុសទៀតដល់ថ្ងៃហ្នឹងបារមីចេញចោះមានរិទ្ធអីចេញចោះទានដែលយើងធ្វើហ្នឹងហៅថាបារមីសិលដែលយើងប្រព្រឹត្តហៅថាបារមីឲ្យតែសិលហ្នឹងមិនជាប់នៅក្នុងអំណាចតណ្ហាហៅថាបារមីទានសិលនៃកម្មៈបញ្ញាវិរិយៈអធិដ្ឋានមេត្តាបេខាអីហ្នឹងទាំងអស់ហ្នឹងកាលណាប្រព្រឹត្តជាលក្ខណៈរលាស់ដើម្បីរលាស់ចោលនៅភពនេះអញ្ចឹងទានសិលទាំងអស់ហ្នឹងហៅថាបារមីធម៌ក៏ប៉ុន្តែបើប្រព្រឹត្តដើម្បីដូរសម្បត្តិនៅក្នុងលោកនេះធ្វើទានដើម្បីបានអានិសង្សយ៉ាងនេះយ៉ាងនោះរសាសិលដើម្បីបានអានិសង្សយ៉ាងនេះយ៉ាងនោះធ្វើបុណ្យកសាងពហិយក៏ដោយកសាងអីក៏ដោយដើម្បីបានអានិសង្សត្រឡប់មកវិញយ៉ាងនេះយ៉ាងនោះមិនជាបារមីទានទេបារមីទានគឺធ្វើរលាស់ជាចាកៈអត់ជាពាក្យគ្រាន់តែពាក្យអរគុណពីគេក៏មិនត្រូវការដែរអាហ្នឹងបានហៅថាបារមីធ្វើរលាស់ធ្វើរលាស់អត់ជាប់ឯង
ហើយមួយមួយវាចែកជា3អញ្ចឹងបើយល់3កម្រិតហ្នឹងតណ្ហាក៏យល់ដែរកលក្ខណៈមេត្តាក៏យល់ស្អីក៏យល់ដែរអឺដែលហៅថាបារមីធម្មតាមានន័យថារបស់ក្រៅខ្លួនណាมันអាចរំខានការប្រព្រឹត្តរបស់យើងនឹងបានមានន័យអញ្ចឹងនឹងហៅថាបារមីធម្មតាពាក់ព័ន្ធនឹងរបស់ក្រៅខ្លួនទីហៅថាឥឡូវដូចឲ្យទៀនចុះការឲ្យទៀនរបស់យើងឬក៏ការរក្សាសិលរបស់យើងនឹងហេតុខាងក្រៅណាមួយมันអាចមកបំផ្លាញសិលយើងបានទេកូនក៏ដោយប្រពន្ធក៏ដោយប្តីក៏ដោយញាតិក៏ដោយកិត្តិយសក៏ដោយទ្រព្យសម្បត្តិក៏ដោយស្អីក៏ដោយខាងក្រៅវាជាហេតុណាមួយធ្វើឲ្យដាច់សិលគ្មានទេសិលបែបហ្នឹងហៅថាសិលបារមីមិនត្រឹមតែគេទឿនផឹកស្រាបន្តិចក៏ផឹកទៅអត់ណៃរាប់អានរាប់អានគ្មានបញ្ហាទេឃើញមោះមុតអញ្ចឹងបានហៅថាបារមីអោបើវាពាក់ព័ន្ធដល់អវយវៈពាក់ព័ន្ធដល់អវយវៈថាត្រូវដាច់ដៃដាច់ជើងក៏ដល់ក៏អត់ចោលសិលនឹងដែរត្រូវខ្វាក់ភ្នែកក៏ដល់ត្រូវដាច់ដៃដាច់ជើងក៏ដល់អត់ចោលសេចក្តីល្អនឹងដែរហើយថាសិលឧបបារមីគឺបារមីដែលស្មើនឹងអវយវៈស្មើនឹងអវយវៈតម្លៃរបស់វាកម្លាំងរបស់វាស្មើនឹងអវយវៈមួយទៀតថាបើត្រូវដាច់ជីវិតក៏មិនចោលសិលនឹងដែរអានឹងមានសិលនឹងស្មើនឹងជីវិតហៅថាសីលបរមត្ថបារមីមេត្តាក៏ដូចគ្នាការរាប់អានការស្រឡាញ់សត្វលោកស្មោះស្មើគេហ្នឹងមិនមែនអកតិទេណាស្មោះស្មើចំពោះសត្វលោកញាតក៏ដោយមិនញាតក៏ដោយស្មើគ្នាមិនអាចអ្នកណាមកបង្ខំយើងឲ្យបោះបង់មេត្តាធម៌នឹងចោលបានទេវត្ថុខាងក្រៅណាមួយมันអាចមកបង្ខំឲ្យចិត្តយើងត្រឡប់ទៅជាចងគំនុំវិញมันបានទេនឹងហៅថាមេត្តាបារមីមួយទៀតទោះបីយើងនឹងត្រូវគំរាមដាច់ដៃដាច់ជើងក៏มันអាចคลายទៅជាចិត្តស្អប់បានដែរនឹងហៅថាមេត្តាឧបបារមីឃើញទេដូចនៅពេលដែលខន្តិបារមីអីការកើតជាខន្តិវាទីតបោះអឺហើយមួយទៀតបើហេតុណាមួយវាអាចមានកម្រិតគ្រោះថ្នាក់ដល់ជីវិតក៏មិនចោលមេត្តាបារមីនឹងដែរនឹងមេត្តាបារមីដែលវាមានតម្លៃស្មើជីវិតរបស់យើងមានន័យថាជីវិតនោះក៏ហ៊ានលះបង់ដើម្បីរក្សានៅធននឹងហៅថាមេត្តាឧបបារមីប៉ុន្តែកុំច្រឡំថាងអញ្ចឹងពេលសំបារមីដឹងតអស់ខាងរបស់ខាងក្រៅដឹងតអស់ដៃអស់ជើងដឹងតអស់ជីវិតរហូតចឹងមកមែនទេវាជាការថ្លឹងមែនថារាល់ពេលសន្សំបារមីត្រូវតអស់ដៃអស់ជើងត្រូវតអស់ជីវិតអត់ទេកម្រិតរបស់វាមានន័យថាបារមីទាំង10ណាមួយហ្នឹងសម្ពាធខាងក្រៅជាញាតជាទ្រព្យសម្បត្តិជាកិត្តិយសជាតំណែងហ្នឹងมันអាចធ្វើឲ្យបាត់បង់គោលជំហរនឹងបានទេប៉ុន្តែជាងកាវាអត់មានបាត់ទៅណាទេវានៅដដែលប៉ុន្តែកម្លាំងមានន័យថាកម្លាំងរបស់វាស្មើប៉ុណ្ណឹងសិលចឹងដែរ
ទោះបីដល់ថ្នាក់អស់ដៃអស់ជើងក៏មិនចោលសិលនឹងដែរអស់អវយវៈណាមួយក៏មិនចោលសិលនឹងដែរប៉ិនមិនមែនបានន័យថាឲ្យទ្រសាសិលនឹងដាច់ដៃដាច់ជើងមិនមែនទេក្នុងកម្រិតនៃកម្លាំងរបស់សិលនឹងមានន័យថាទោះបីជាអស់ដៃអស់ជើងក៏មិនចោលសិលនឹងដែរប៉ិនយើងកាលលោកនៅតែដៃជើងល្អណាមួយជីវិតលោកមានខូចណាប៉ិនកម្លាំងរបស់វាណាកម្លាំងវាអញ្ចឹងហៅថាឧបបារមីមួយទៀតថាអស់ជីវិតក៏នៅតែធ្វើដែរប៉ិនមិនមែនបានន័យថាឲ្យតែតាំងចិត្តងប់តាំងចិត្តងប់មែនទេតម្លៃរបស់វាកម្លាំងរបស់វាស្មើអញ្ចឹងហៅថាឧបបារមីអញ្ចឹងបារមីទាំង10តាំងពីទានមករហូតហ្នឹងពាក្យប៉ុនរបស់ខាងក្រៅដែលមិនអាចរំខានឬក៏បែរមុខអ្នកប្រព្រឹត្តហ្នឹងឲ្យឈប់បាននឹងហៅថាបារមីធម្មតាគ្រោះថ្នាក់ដល់អវយវៈក៏ដោយក្នុងករណីថាគ្រោះថ្នាក់ដល់អវយវៈក៏ដោយក៏ហ៊ាននៅតែធ្វើដដែលហៅថាឧបបារមីវិគីអន្តិចថាទោះបីអស់ជីវិតក៏ដោយក៏នៅតែធ្វើវាជាធម្មតានឹងហៅថាបរមត្ថបារមីអញ្ចឹងថ្ងៃហ្នឹងប៉ុណ្ណឹងចុះមិនបន្តទៅទៀតទេលើស4នាទីហើយហើយសំណួរដែលមិនបានឆ្លើយអ្នកសួរទាំងឡាយអាចលើកមកសប្តាហ៍ក្រោយសប្តាហ៍ក្រោយអូខេសប្តាហ៍ក្រោយសប្តាហ៍ក្រោយពេលយប់នៅអាដាលេដហើយថ្ងៃសៅរ៍ពេលថ្ងៃត្រង់ត្រឡប់មកវិញល្ងាចរៀនដដែលទេអញ្ចឹងប៉ុណ្ណឹងខ្ញុំគណៈអាត្មាសូមមកស្កាលាហើយនឹងចម្រើនពលា